បាទជំរាបសួរពុកម៉ែបងប្អូនអឺនេះគឺជាអម៉ាល់ខ្ញុំចិញ្ចឹមទេ ពីសម្បុកនេះហើយឥឡូវនេះគឺខ្ញុំមកមើលថែបបោះអែលវាព្រោះថាមានបងប្អូនខ្លះគាត់ថាគាត់ខមមិនក្នុង TikTok ខ្ញុំម្ចាស់គាត់ថាចេះគាត់ថាយើងចិញ្ចឹមសត្វដើម្បីបញ្ជាក់ពីក្តីស្រឡាញ់គឺយើងត្រូវតែបបោះអែលវាឥឡូវនេះគឺពួកខ្ញុំឆ្លៀតមកបបោះអែលវាហើយក៏តាមចិត្តហ្នឹងគឺចង់អឺចង់មកបោះអែលវាជាមួយអ្នកអ្នកខមមិនហ្នឹងប៉ុន្តែគាត់អត់ហ៊ានខ្ញុំថាបាន2អ្នកហ្នឹងក៏មកបោះអែលមួយគ្នាមួយអ្នកខមមិនហ្នឹងណាហើយនេះគឺខ្ញុំថតលេងចែកជូនពុកម៉ែបងប្អូនទស្សនាថានៅក្នុងប្រទេសកម្ពុជាយើងក៏មានអ្នកចិញ្ចឹមមើលម៉ាល់ដែរហើយបើបងប្អូនណាដែលចង់ម៉ាស្សាអាចមកមកមកម៉ាស្សាបាននេះធំណាស់ពុកម៉ែបងប្អូនខ្ញុំមើលពីក្រោមតិចអូពីក្រោមវាសាងសង់ចិត្តចិត្តហើយព្រោះពេលខ្ញុំយកមកគឺវាបែកហើយនេះអីគឺវាសាងសង់ចិត្តនេះវាចាប់ជាមួយបកគោលខ្ញុំដាក់ពេលយកមកសិតតែបែកពួកនេះឥឡូវគឺវាសាងសង់ចិត្តហើយហើយបងប្អូនចង់ម៉ាស្សាចង់ស្ដើងក៏បានចង់ក្រាស់ក៏បានអាចមកម៉ាស្សាបានគឺខ្ញុំ free ទេអត់គិតសេវាទេណាម៉ាស្សា free ហ្មងបាទសូមបញ្ចប់វីដេអូតែប៉ុណ្្នឹងអរគុណច្រើន។